ច្ចេកទេសមួយទៀតដែលស្វាយយើងចាស់ឆ្អៀតអញ្ចឹងយើងអាចធ្វើបានណាណាយើងរំលោះដើមអញ្ចឹងចង់បង្ហាញបងប្អូនអញ្ចឹងណាមើលស្វាយដែលគេរំលោះដើមណាអញ្ចឹងកាលមុនស្វាយហ្នឹងគឺមាន4ដើមឬ3ដើមអញ្ចឹងទៅឡើងលើអញ្ចឹងទៅឃើញទេបងប្អូនអញ្ចឹងយើងអាចរំលោះបានហើយយើងមើលទៅយើងទុកដើមពីរស្របគ្នាអញ្ចឹងទៅហើយអាពីរទៀតដែលនៅស្របគ្នាយើងរំលោះចោលយើងរំលោះចោលមានន័យថាយើងទទួលបានកំពង់ថ្មីនៅឆ្នាំទី1ហ្នឹងវាអត់ពេញចិត្តយើងទេក៏ប៉ុន្តែដល់ឆ្នាំទី2ពេញចិត្តយើងហើយដោយសារយើងចាប់ដើមទៅឲ្យតែកាត់អាមែកណាដែលអត់ប្រយោជន៍ណាដែលគិតថាកំពង់ណាដែលអត់ប្រយោជន៍អញ្ចឹងទៅយើងកាត់ចោលហើយយើងទុកចំនួនកំពង់ដែលយើងចង់បាន3ដើម5ដើមដែលយើងចង់បានណាណាហើយនៅឆ្នាំទី2ហ្នឹងគឺជាឆ្នាំដែលយើងទទួលបានផលពីវាហើយហើយស្វាយយើងនៅតែអាចប្រមូលផលធម្មតាដោយសារយើងមាន2ដើមយើងទុកពីដើមខាងលើហើយនៅឆ្នាំទី2យើងទទួលបានមែកថ្មី2ដើមអញ្ចឹងវាទិន្នផលអាចនៅដដែលដោយយើងមិនបានកាប់ដើមចោលទេអញ្ចឹងស្វាយយើងនៅចំនួនដើមកណ្ដាលក៏ប៉ុន្តែយើងអាចខាតឆ្នាំទី1បន្តិចតែឆ្នាំទី2អាចបានផលល្អដដែលបាទបងប្អូនអរគុណ។